ព្រះបាទជ័យវរ្ម័នទី7ទ្រង់ប្រសូតនៅគ្រិស្តសករាជ1681នៅជីវភាពរបស់ទ្រង់គឺចាប់ពីគ្រិស្តសករាជ1281រហូតដល់គ្រិស្តសករាជ1282ដល់ 3ដែលរជ្ជកាលគ្រងរបស់ទ្រង់គឺចាប់ពីគ្រិស្តសករាជ1881រហូតដល់គ្រិស្តសករាជ1282ដល់ 8នៅឯចក្រភពប្រទេសខ្មែរដែលបានត្រួតត្រាអាស៊ីអាគ្នេយ៍មួយភាគធំផងដែរព្រះអង្គជាបុត្ររបស់ព្រះបាទធរណិន្ទ្រវរ្ម័នទី2 ក្រោយពេលរំដោះក្រុងអង្គរពីចាមបានក្នុងឆ្នាំ1885ព្រះអង្គបានកសាងរាជធានីអង្គរទី4ត្រង់ប្រាសាទបាយ័នព្រះអង្គជាស្ដេចខ្លាំងពូកែវាចាមរំដោះក្រុងអង្គរនិងវាយត្រួតត្រាប្រទេសចម្ប៉ាផងដែរព្រះអង្គកសាងប្រាសាទជាច្រើនដូចជាប្រាសាទបាយ័នប្រាសាទបន្ទាយឆ្មារសាលាដំណាក់ 102 មន្ទីរពេទ្យចំនួន 107ស្ពានថ្នល់ប្រាសាទបន្ទាយក្ដីតាព្រំ ទន្លេបាទីប្រាសាទនិព្វ័នតាសោមក្រៅគោនិងសាងសង់បញ្ចប់ប្រាសាតដ៏អស្ចារ្យរបស់កម្ពុជាយើងផងដែរគឺប្រាសាទអង្គរវត្តទ្រង់បានបង្កើតសកលវិទ្យាល័យជាច្រើននិងអភិវឌ្ឍប្រទេសជាតិពង្រីកទឹកដីនិងបានផ្សព្វផ្សាយព្រហ្មវិហារធម៌ដល់ប្រជានុរាស្ត្រព្រះអង្គមានអគ្គមហេសីពីរព្រះអង្គដែលមានប្រាជ្ញាខ្លាំងពូកែព្រះគឺព្រះនាងជ័យរាជទេវីនិងព្រះនាងឥន្ទ្រទេវីហើយទ្រង់មានបុត្រចំនួន4អង្គហើយទ្រង់មានព្រះរាជបុត្រ4អង្គមានព្រះនាមថាឥន្ទ្រវរ្ម័នទី2និងបីអង្គផ្សេងទៀតបានសគត់និងមិនមានកំណត់ត្រាបញ្ជាក់នោះទេក្រោយពេលបណ្ដេញពួកចាមមកចេញពីតំបន់អង្គរពលនៅក្នុងឆ្នាំ 1790នៃគ្រិស្តសករាជស្ដេចចាមព្រះនាមជ័យឥន្ទ្របានលើកទ័ពមកវាយអាណាចក្រខ្មែរម្ដងទៀត ការលុកលុយអាណាចក្រខ្មែរមានរយៈពេលពេញមួយឆ្នាំរហូតដល់ព្រះបាទជ័យវរ្ម័នទី7 បង្ក្រាបការលុកលុយរបស់ពួកចាមបាននៅក្នុងឆ្នាំ 1691 នៃគ្រិស្តសករាជជាចុងក្រោយព្រះអង្គបានវាយចូលកាន់កាប់អាណាចក្រចម្ប៉ាទាំងស្រុងនៅក្នុងគ្រិស្តសករាជ 1203 ព្រះបាទជ័យវរ្ម័នទី7 ជាស្ដេចសឹកសង្គ្រាមដ៏ខ្លាំងពូកែមួយអង្គទ្រង់បានវាយពង្រីកការគ្រប់គ្រងរបស់ខ្មែរក្នុងដងទន្លេមេគង្គឆ្លួតទៅភាគ ខាងជើងដល់លួងព្រះបាងនៃទីក្រុងវៀងចាន់ប្រទេសលាវបច្ចុប្បន្ននិងបានពង្រីកទឹកដីទៅដល់ភាគខាងត្បូងចុះមកដល់បូដឺក្រាសឆ្នាំ 1207 ព្រះបាទជ័យវរ្ម័នទី7 បានបញ្ជាឲ្យមានតបខ្លាំងពូកែនាមអង្គសរិទ្ធប្រមូលទ័ពស៊ីឈ្នួលសៀមនិងលាវទៅវាយប្រទេសយួនដៃវៀតជាចុងក្រោយ ព្រះអង្គបានចូលទីវង្គត់ក្នុងគ្រិស្តសករាជ1219និងទទួលបានបច្ឆាបរណនាមថាព្រះបាទបរមសុគន្ធបុត្រដើមសតវត្សទី13នៅក្នុងរជ្ជកាលព្រះបាទជ័យវរ្ម័នទី7 ប្រទេសខ្មែរមានវិសាលភាពធំទូលាយណាស់គឺខ្មែរអាចគ្រប់គ្រងលើទឹកដីប្រទេសខ្មែរសព្វថ្ងៃរាប់ទាំងដែនដីកម្ពុជាក្រោមផងដែរប្រទេសចម្ប៉ាទាំងមូលផងទឹកដីប្រទេសលាវនិងប្រទេសសៀមសព្វថ្ងៃផងរួមទាំង មួយភាគនៅជ្រោយម៉ាឡេរហូតដល់ជ្រោយកោះក្រាស់ហើយទល់នឹងប្រទេសភូមារហូតដល់ទន្លេសាឡាវីនអត្ថបទនេះត្រូវបានដកស្រង់ពីគេហទំព័រ Wikipedia